បែបណាដែលមានអត្តចរិតបែប dominant មានអត្តចរិតគ្រប dominant យើងឃើញហើយថា dominant គឺជាប្រភេទមនុស្សនៅខាងក្នុងបរិយាកាសដែលមិនចូលចិត្តហើយនៅ active គឺចឹងគឺសកម្មនៅខាងក្នុងបរិយាកាសដែលមិនចូលចិត្តបរិយាកាសនៅពេលហ្នឹងគឺធ្វើការសម្រេចចិត្តតែគេមកក្រុមថាឲ្យមកសម្រេចចិត្តនេះចាំថាអញទេអីណាតែបរិយាកាសហ្នឹងគឺនេះហើយពួកតែយើងសម្រេចចិត្តខុសមានអ្នករិះគន់ប៉ុន្តែមើលសិនបរិយាកាសហ្នឹងអញ្ចឹងហើយយើងនៅតែហ៊ានធ្វើទៀតអាហ្នឹងហើយយើង dominant ប៉ាំងចេញមកសម្បត្តិចិត្តភ្លឹបភឹកមានចរិត dominant មកមិនទៀត giving instruction ណែនាំគេបញ្ជាគេឲ្យធ្វើនេះចាត់ចែងគេអាហ្នឹងតចរិតមនុស្ស dominant telling people what to do ប្រាប់គេណែទៅធ្វើនេះចូលនេះដបងនេះចូលសន្តិសុខថាអញ្ចេះតាក់កាក់តាក់ញៀនបានទៅទៅយកតាក់ញៀនបានទៅតាមមកចូលទៅទៅចតម៉ូតូនេះចតឡាននេះដើរចូលដបងទៅចូលឡើយនេះវាយឯកសារត្រាចូលអញ្ចេះចេះចេះអានោះគឺចាប់ផ្ដើមផ្ដល់ instruction ឲ្យគេណែនាំគេជាគេដាក់ដំណាក់កាលគេហ្នឹងគឺយើងចាប់ផ្ដើមជាមនុស្សដែលមាន dominant ណា control ត្រួតត្រាលើគេ ចូលចិត្តត្រួតត្រាលើគេ taking action ផ្ដើមសកម្មភាពមុនគេ ផ្ដើមសកម្មភាពអត់រងចាំគេចេះគឺដឹកនាំគេចេញមុនគេមកមានតម្រូវការមានភាពទៀមទាភាពភាពចង់បានអញចង់អញត្រូវទៅឈ្នះគេអញលក់ឲ្យបានលើសគេអញត្រូវតែចេះអញឲ្យគាត់នឹងទិញឲ្យតទៅបានអញជុំអញមកផ្ទះហ្នឹងអញឲ្យប្រើផលិតផល Master Mix ឲ្យតទៅគ្រប់គ្នាអាហ្នឹងហើយគេហៅថាមានភាពចង់បានណាមានអត្តចរិត dominant being aggressive មានភាពឃ្លាវខ្លាចេញមក aggressive រៀងជួនកាលរៀងលឹះពិបាកបកបន្តិចយល់ប៉ុន្តែបាក់បករៀងរៀងលះលហួនរៀងអីប៉ុន្តែចូលចិត្តរៀងរៀងលឹះតិចណាមករៀងលឹះហើយឆ្លាតតិចពេលខ្លះយើងឃើញថាគេហៅ violent violent ហ្នឹងគឺហិង្សាតិចណាពេលខ្លះហិង្សាតិចកំហកណាកំហកគំរាមអីខ្លះពេលហ្នឹងអត្តចរិត dominant កើតឡើង throwing a tantrum ហ្នឹងគឺថាជះដូចជះកំហឹងជះកំផឹងហ្មងលេងលេងមនុស្សមនុស្សអត់ទប់ទេណាដែលខ្ញុំនិយាយថាប៉ះលៀកដូចថាគេជាទូទៅគេបកតចរិតមនុស្ស dominant ថាដូចភ្លើងបើសម្រាប់ខ្ញុំមិនទៅទាំងស្រុងទេអញ្ចឹងយើងឃើញមនុស្ស dominant ហ្នឹងមនុស្ស dominant មិននៅពេលដែលមនុស្សនឹងមានអត្តចរិតយ៉ាងគឺ assertive គាត់ធ្វើអីមានអំណះអំណាងខ្លួនឯងគាត់មានអំណះអំណាងខ្លួនឯងគាត់អាច assert នៅខាងក្នុងការពីអំណះអំណាងខ្លួនឯងបើគាត់និយាយអញ្ចឹងសួរទៅគាត់គាត់និយាយប៉ាំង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 ណាមនុស្សដែលមានអញ្ចឹងទី2 forceful មានកម្លាំងពោពេញដោយធម៌ពលរុញគេជំរុញគេឲ្យគេធ្វើចរិតអញ្ចឹង direct និយាយត្រង់ត្រង់ជាទូទៅម្នាក់ដែលមានអត្តចរិត dominant អត់និយាយពវៀង We have a problem at the market. Competitors are undercutting us. We need to adjust our strategy now.